ឆ្កែខ្ញុំស្លាប់ដោយសាររាគឈាមច្រើនព្រោះមកពីយើងព្យាបាលអត់ទាន់យើងឡាយទៅរោញ៉ាំចេះទៅយើងមកយប់ទៅណាមកយប់ទៅយើងអត់បានតាមដានមើលឆ្កែបាទជំងឺរាគឈាមរបស់សត្វឆ្កែហ្នឹងវាមានមូលហេតុច្រើនក៏តែមូលហេតុដែលធំចម្បងបំផុតដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាយើងគឺជំងឺរាគឈាមដែលបង្កឡើងដោយមេរោគ Parvo មេរោគ Parvo ហ្នឹងវាជាប្រភេទវីរុសហើយវីរុសប្រភេទហ្នឹងកាលណាវាចូលទៅក្នុងខ្លួនឆ្កែវាធ្វើឲ្យរលាកឬក៏វាបំផ្លាញក្រពះហើយនឹងពោះវៀនរបស់សត្វឆ្កែពោះវៀនតូចពោះវៀនធំក្រពះហើយពេលខ្លះអាចប៉ះពាល់ទៅដល់ថ្លើមហើយនឹងបេះដូងផងអាចបង្កមានការបុកសាច់នៅក្នុងបេះដូងហើយជំងឺរាគឈាមប៉ាវូនេះជាទូទៅយើងអត់មានថ្នាំព្យាបាលទេក៏ប៉ុន្តែយើងមានរបៀបខ្លះធ្វើឲ្យវាជាបើជំងឺរាគឈាមដែលបង្កឡើងដោយវីរុសប៉ាវូនេះច្រើនកើតលើឆ្កែអាយុក្រោម1ឆ្នាំដែលអត់មានអង្គតិកោឬក៏ប្រព័ន្ធភាពស៊ាំដើម្បីការពារខ្លួនប្រឆាំងនឹងវីរុសនោះជាទូទៅនៅស្រុកខ្មែរយើងកើតជំងឺរាគឈាមនឹងច្រើនបំផុតនៅរដូវរងាខែ10ដល់ខែ2នឹងគឺអត្រាកើតជំងឺរាគឈាមនឹងខ្ពស់មែនទែនអញ្ចឹងដើម្បីការពារវាគឺដំបូងគឺយើងត្រូវចាក់វ៉ាក់សាំងប៉ាវូការពារយើងអាចចាក់នៅពេលឆ្កែអាយុបាន45ថ្ងៃឬក៏2ខែវីរុសប៉ាវូនេះឆ្លងដោយតាមរយៈការប្រស័យតាក់ទងរបស់ឆ្កែគឺឆ្កែមួយទៅលិតមាត់ឆ្កែមួយទៀតដែលកំពុងតែឈឺឬក៏ឆ្កែនឹងទៅហាត់លិតរបស់ដែលចេញពីក្រៅខ្លួនរបស់សត្វឆ្កែដែលកំពុងមានជំងឺឧទាហរណ៍លាមកទឹកនោមទឹកមាត់ឬក៏ឈាមដែលរាកចេញមកនឹងអាចឆ្លងហើយអាការៈរាកឈាមរបស់សត្វឆ្កែនេះដំបូងយើងពិបាកនឹងកំណត់វាក៏ប៉ុន្តែយើងចាប់ដើមឃើញដំបូងផុតគឺវាអត់ញ៉ាំបាយហើយចាប់ដើមមានអារម្មណ៍ចង់ក្អួតហើយរយៈកាលនៃការឈឺរបស់វាលឿនរហ័សបើសិនជាវាអត់ស៊ីបាយនៅម៉ោង7ព្រឹកនឹងអញ្ចឹងម៉ោង4ឬក៏ម៉ោង3ល្ងាចវាចាប់ដើមក្អួតហើយវាមានអាការៈចង់ក្អួតហើយហើយអត់ចង់ដើរលេងទៅណាទេគឺនៅស្ងៀមដេកត្មក់ខ្ជិលច្អូសមិនចង់ដើរទៅណាហើយបន្ទាប់ពីក្អួតអាចរាកបន្តទៀតហើយរាកដំបូងគឺយើងមើលអត់ដឹងទេជួនកាលរាកអត់មានឈាមទេទោះតែអាចរាកលើកទី2ឬក៏អូបន្លាយរហូតដល់ថ្ងៃទី2នៃជំងឺឬក៏ថ្ងៃទី3នៃជំងឺរបស់វាហ្នឹងដែលយើងដឹងថាវាឈឺហ្នឹងបានឃើញមានឈាមចេញមកវាពិបាកកំណត់បន្តិចប៉ុន្តែមនុស្សបាយសំខាន់ផុតគឺធ្វើតេស្តឈាមម្ចាស់ឆ្កែទាំងឡាយគួរដឹងថាការចិញ្ចឹមឆ្កែរាល់ថ្ងៃនេះបើសិនជាយើងមិនយល់ពីរបៀបចិញ្ចឹមយើងអត់ទទួលជោគជ័យក្នុងការចិញ្ចឹមវាទេពេលយើងយកឆ្កែមកដាច់ខាត់ឆ្កែហ្នឹងត្រូវតែជាឆ្កែដែលទទួលបានទឹកដោះមេវាគ្រប់គ្រាន់បំបាច់កូនឆ្កែចេញពីមេវាប្រហែលជាអាយុ2ខែកន្លះចាំយើងយកចេញមកកុំយកក្រោម1ខែសោះក្រោម1ខែគឺពិបាកក្នុងការចិញ្ចឹមអញ្ចឹងពេលយើងយកចេញមកយើងត្រូវចាក់វ៉ាក់សាំងវាហើយឲ្យវានៅតែក្នុងផ្ទះកុំឲ្យចេញទៅក្រៅបន្ទាប់ពីយើងចាក់វ៉ាក់សាំងបាន2ដងហើយចាំយើងឲ្យវាចេញទៅក្រៅព្រោះអីខាងក្រៅវាជាប្រភពចម្លងយើងចាក់វ៉ាក់សាំងគ្រប់2ដងយើងអាចឲ្យឆ្កែទៅជូបឆ្កែគ្នាវាក៏បានអាចនាំវាចេញទៅក្រៅក៏បានបើសិនជាយើងចង់នាំឆ្កែចេញទៅក្រៅមុនអាយុ2ខែទៅយើងដាក់ម៉ាស់បិទមាត់វាកុំឲ្យវាលិតអីផ្ដេសផ្ដាសហើយនឹងប្រយ័ត្នស្បែកជើងរបស់យើងព្រោះស្បែកជើងយើងអាចជាប្រភពចម្លងរោគឲ្យកូនឆ្កែព្រោះយើងដើរទៅគ្រប់ទីកន្លែងយើងអាចនាំរោគនោះតាមរយៈស្បែកជើងយើងចូលក្នុងផ្ទះវិញអញ្ចឹងប្រយ័ត្នកុំឲ្យកូនឆ្កែខំស្បែកជើងលេង